ជំរាបសួរបងប្អូនទាំងអស់គ្នាសុខសบายជាខ្ញុំឈ្មោះអាឡម៉ងយើងរៀនភាសាអាឡម៉ង We learn in Deutsch We learn in Deutsch យើងរៀនពាក្យប៉ែតយើងបន្តណាខ្ញុំមានពាក្យដាក់ឲ្យនឹងពាក្យទី1 die Allergie ជាអเอกវចនៈដល់ទៅជាភុវចនៈ di allergic ណែប្រែថា allergy ណែ allergy ហ្នឹងគឺជាប្រតិកម្មអឺធ្វើឲ្យសរីរាងយើងឬក៏ឡើងលើស្បែកយើងឡើងល្មមឬក៏ប្រតិកម្មដែលយើងញ៉ាំតាមចំណីអាហារណែដែលយើងញ៉ាំទៅវាធ្វើឲ្យឡើងកន្ទួលនៅស្បែកយើងហ្នឹងអាហ្នឹងគេហៅ allergy ហ្នឹងវាមានគ្រប់ ចารย์ប្រភេទចารย์តម្រងអ្នកខ្លះអឺអាឡឺហ្ស៊ីអឺដោយសារលំអងផ្កាអ្នកខ្លះអាឡឺហ្ស៊ីដោយសារអឺតុងដែងឬក៏អីអាអាលេវគីធើ២ស្ពន់ឬក៏ទៅតុងដែងឯហ្នឹងយើងប៉ះទៅយើងល្មោះកបាលពោះក្មោះអីហ្នឹងអាហ្នឹងក៏គេថាអាឡឺហ្ស៊ីដែរណ៎ដូចនេះអាហ្នឹងវាមានច្រើនមុខអាឡឺហ្ស៊ីហ្នឹង ពាក្យទី2 d blay hung ជាឯកវចនៈដល់ទៅជាពហុវចនៈ d blay hungen នេះថាហើមពូពាក្យទី3 d bluthung ជាឯកវចនៈដល់ទៅជាពហុវចនៈ d bluthungen នេះថាហូឈៀមនេះ យើងកាត់ដៃហូឈៀមអីហ្នឹងឈៀមស្រក់តក់តក់ហ្នឹងអាហ្នឹងគេហៅប្លូធុងឬក៏សត្រីម៉ៅរដើក៏គេហៅប្លូធុងដែរអាហ្នឹងចំណពាក្យទី4 die gehen Erschütterung ជាឯកវចនៈដល់ទៅជាពហុវចនៈ die gehen Erschütterungen ណែជាពហុវចនៈ គេថាការក្រឡោឃួណាអឺយើងដួលទៅណាត្រូវកបាលអីហ្នឹងដែលធ្វើឲ្យឃួយើងហ្នឹងវាអត់ចូលកន្លែងដើមវិញហ្នឹងអាហ្នឹងគេហៅគេហឺនអឺសុទរងពាក្យទី5 the gape suk ណា gape suk ជាឯកវចនៈដល់ទៅជាពហុវចនៈអត់មានណាពាក្យហ្នឹងគេប្រើតែឯកវចនៈខ្ញុំដាក់អស zero hyphen l phung នឹងមានហៅថា null plural ណែចំណាំអានឹងអសកាត់បោះខ្ញុំហើយជាទូទៅក៏គេនិយាយយ៉ាងហ្នឹងថាជំងឺលឿងណែយើងកើតលឿងអីនៅលើស្បែកនៅភ្នែកអីហ្នឹងអានឹងគេហៅ japed sucked ពាក្យទី6 the kinda lemon ជាឯកវចនៈដល់ទៅជាពហុវចនៈ die kinder lehmungen ne ជាជំនើក្មេងស្វត្តដៃស្វត្តជើងណាពាក្យទី7 die kreislaufstörung ជាអឯកវចនៈដល់ទៅជាភុវវចនៈ die kreislaufstörungen ណា kita នឹងដំណើរឈាមរត់ណាវារអរអួលឬក៏វាស្ទះណា ស្តារុងហ្នឹងគេហៅថារអាក់រអួលតែដល់អាឈាមយើងអឺដាល់រអាក់រអួលហ្នឹងគេហៅไครสឡៅស្តារុងមានន័យថាតំណើរឈាមរត់យើងហ្នឹងវាអត់ល្អពាកខ្មែរយើងនិយាយអញ្ចឹងបើយើងថាស្ទះអញ្ចឹងវាក៏បបាក់ស្ដាប់ដែរតែនៃហ្នឹងវាក្នុងហ្នឹងមានឯថាឈាមយើងហ្នឹងវាឡើងខ្លាំងឬក៏វាចុះខ្លាំងហ្នឹងណ៎វាអត់ប្រកដីហ្នឹងអាហ្នឹងគេហៅ Kreislaufstörung. ពាក្យទី8 D Lebensmittelvergiftung ជាเอกวจនៈដល់ទៅជាពហុវចនៈ D Lebensmittelvergiftungen អាហ្នឹងគេថាពុលចំណីអាហារណា Lebensmittel ថាចំណីអាហារ Vergiftung ថាកាពុលដូច្នេះអឺពាក្យនេះ ပြាក២ចូលគ្នាណាពាក្យចំណ័យអាហាហើយនឹងពុលចូលគ្នាវាចេញបានមកពុលចំណ័យពាក្យទី9 D loy kemi ណាជាเอกวจនะដល់ទៅជាพหุวจนะ D loy kemien ណាអានឹងគេថាជំងឺมหาริชียมដោយសារឈีมสนឹងវាซีឈีมក៏ហម ណែតាមពឹតក្នុងន័យរបស់ខ្មែរយើងថាអញ្ចឹងហើយដល់នៅនេះគេថាឈាមសនឹងវាមានលឹះកម្រិតពីឈាមកំហមណែអានឹងគេហៅ loy kemi ពាក្យទី10 the luf krang height ណែជាអឯកវចនៈដល់ទៅជាពហុវចនៈ the luf krang heighten ណែជាពហុវចនៈ យើងថាពុលឡានឬក៏ពុលយន្តហោះណែឬក៏នៅក្នុងរោងចក្រនឹងពុលក្នុងរោងចក្រនៅក្នុងលំហអាកាសហ្នឹងគេហៅลูฟក្រាំងហាយតលูฟហ្នឹងណែយើងថាខ្យល់អាកាសលំហក្រាំងហាយហ្នឹងថាជំងឺដូច្នេះពាក្យហ្នឹងក៏ពីរដែរគេបោកចូលគ្នាទៅមានន័យថា luf ក្រាំងហើយហ្នឹងគឺថាខ ճ លមិនល្អអញ្ចឹងខ ճ លពុលចង់និយាយអញ្ចឹងហើយវាធួរឲ្យកើតជំងឺដោយយើងដួលយើងឈឺក្បាលយើងវិលមុខអីហ្នឹងពាក្យទី11 D Martian ណែ Martian ទៅជាពហុវចនៈអត់មានដែរឃើញណានេះ0 singular មានន័យថាបជាវិញសំដោះ nol singula meetha vi atmian ekvachana te doch ne piang nung samrab ta pohuvachana chenich ne prae tha kan tril pi ti 12 di own mark che ekvachana dol te che pohuvachana di own mark 10 ne ta khjol ko ne yeung dae yeung dae te yeung anget mok yeung duol pruh nang អញ្ចឹងគេហៅ uh the own mark ណាដូច្នេះអឺពាកហ្នឹងយើងយកអាសាប្រើយើងធ្លាប់ឃើញតាមផ្លូវអីហ្នឹងណាណាហើយបន្ទាប់ពីនេះទៀតមកខ្ញុំមានអឺពាកបន្តទៀតថ្ងៃនេះយើងរៀនតែពាកទេព្រោះពាកហ្នឹងវាមានច្រើនបន្តិចណាដូច្នេះយើងយកទៅរៀនឲ្យបានចេះច្រើនហ្នឹងយើងអាចប្រើប្រាស់បានច្រើន ក្នុងនេះពាក្យទី1 دي ហ្សេក្រាំងហៃ t ជាអเอกវចនៈដល់ទៅជាពហុវចនៈ دي ហ្សេក្រាំងហៃ ten ណាដូច្នេះប្រែថាពលសមុទ្រមានថាយើងជិះទូកពលឲ្យទៅនៅក្នុងទឹកអញ្ចឹងហ៎ហ្សេហ្សេហ្នឹងយើងថាបឹងឬក៏សមុទ្រណា ហើយអក្រងហើយនឹងថាជំងឺដូច្នេះគេរួមពាក្យនាមចូលគ្នាមកបង្កើតបានជានាមមួយហ្នឹងឯងដែលមានពាក្យថា دي เซក្រងហើយណាដល់ទៅជាពហុវចនៈ دي เซក្រងហើយថេនហ្នឹងអាហ្នឹងពុលយកពេលយើងជិះក្បាលជិះទូកអីហ្នឹងគេភាសាយើងញ៉ាពុលសមុទ្រឬក៏ពុលទូកអីយ៉ាងភាសាខ្មែរយើងពាក្យទី2

ជាជំងឺដឹកណាពេលយើងជោះអត់ចេញអីហ្នឹងអាហ្នឹងគេហៅ្វេស្តប់ហ្វុងឬក៏វាមិនជំងឺដោយយើងស្ទះលួអីហ្នឹងអាហ្នឹងគេហៅ្វេស្តប់ហ្វុងដែរអាហ្នឹងមានថាវាស្ទះវាចេញមកអត់រួចពាក្យហ្នឹងគេបើសម្រាប់ជំងឺយើងជោះអត់រួច្វេស្តប់ហ្វុងពាក្យទី4សុខាក្រាំងហៃតណា die sukher krangheit die sukher krangheiten ជាពហុវចនៈ thym an ថាជំងឺទឹកនោមផ្អែមណែពាក្យអាលម៉ង់ពាក្យរបស់វាពិតគឺ sukher krangheits ហ្នឹងអាហ្នឹងពាក្យទឹកនោមផ្អែមភាសាអាលម៉ង់ហើយ adia betes ហ្នឹងអាហ្នឹងភាសាឡាទីនភាសាបែបរបស់គេអាហ្នឹងគេប្រើទូទៅ แหนអង់ឡេក៏គេហៅគេថាអហពិនឹងប្រើពិនឹងដែរយ៉ាបេតេសแหนគាត់នៅវិចេញសំលេងខុសៗគ្នាបន្តិចแหนបរាំងអង់ឡេអីហ្នឹងអាហ្នឹងពិគេហៅពិប៉ែតប្រើជាលក្ខណៈអន្តរជាតិអាហ្នឹងគេហៅហ្នឹងហើយដល់ភាសាអាឡម៉ង់មកវាហៅសុខាក្រាំងខៃទីแหนជាបុរុវវិច្ឆនៈ ពាក្យទី5 the unfal ណាជាអឯកវចនៈ the unfeller ណាថាជំងឺប្រកាច់ដោយគាត់នៅស្ងៀមស្ងៀមគាត់ដួលគាត់វាយមុខវាយមាត់អីហ្នឹងណាអាហ្នឹងគេហៅ unfal ពាក្យទី6 the blood druck ជាអឯកវចនៈ ដល់ទៅជាពហុវចនៈ the blood truck ណែមានបតក២នៅលើអសរអ៊ូហ្នឹងហ្នឹងគេហៅសម្ពីតឈាមណែពាក្យទី7 the galenstein ជាเอกវចនៈដល់ទៅជាពហុវចនៈ the galensteine ណែហ្នឹងថាថ្មនៅប្រមាត់ណែ មានន័យថាវាមានដុំគ្រោះនៅពមាត់ហ្នឹងជាសារខ្មែរយើងតាមពិតវាមិនមែនជាគ្រោះធម្មជាតិទេគ្រោះដែលគេថាហ្នឹងអាហ្នឹងវាចេញមកពីជាតិកាបោដែលវារឹងទៅដោយនៅអាចារញថ្មញយើងយើងទុកវាក្រាំងយូរទៅណាអាហ្នឹងមកពីជាតិកាល់ស្យូមហ្នឹងដល់វារឹងទៅវាទៅជារឹងដោយថ្ពរហ្នឹងអាហ្នឹងមកគេប្រៀបធៀបវាទៅជាថ្មហ្នឹងស្ដៃហ្នឹងគឺថ្ម ပြទី8 the heads unfal ណាជាឯកវចនៈដល់ទៅជាពុវចនៈ the heads unfal ណាវាបូក heads ហ្នឹង unfal ណាយើងពាក្យមុនយើង unfal យើងថាបកាច់ហ្នឹងឥឡូវគេដាក់ head មកពីមុខទៀតរួមចូលគ្នាយើងថាកៀងបេដូងណា heads unfal ហ្នឹងគឺកៀងបេដូងកៀងមកស្ទុះទៅហើយយើងដឹងខ្លួនវិញ ណែអានឹងគេបើពាក head head attack ណែដល់អាពាកទី9 the heart infarct ណែអាចឯកវចនៈដល់ទៅជាពុវចនៈ the heart infarct ណែអានឹងកៀងបេដុងដែរតែអាពាកគៀងហ្នឹងគឺវាធ្វើឲ្យយើងជួបផលវិបាកដូចជា រួយពី꺥នឹងមកយើងនិយាយអត់រួយណាយើងវៀងមွអឺយើងស្្វាត់ដៃស្្វាត់ជើងហ្នឹងអាហ្នឹងគេប្រភាក hats in fact ណាអាហ្នឹងចំណាំអាពីរហ្នឹងខុសគ្នាអា hats and file ណាយើង꺥បែដូងដែរតែយើងអត់មានខូចសរីរាងអីទេហើយអា hats in fact អាហ្នឹងយើង꺥បែដូងដែរដល់ពេលជាវិញមកយើងទៅជាកស្្វាត់ដៃស្្វាត់ជើងដល់រួយហ្នឹងដូច្នេះពី ពីនឹងនៃខុសគ្នាពាក្យទី10 the husten ឯកវចនៈដល់ទៅជាពហុវចនៈ the husten ណាថាក្អកពាក្យទី11 the cramf ណាជាឯកវចនៈដល់ទៅជាពហុវចនៈ the cramf ណាថារមួលក្រពើពាក្យទី12 the cramps ជាឯកវចនៈដល់ទៅជាពហុវចនៈ the creps ណែប្រាយថាមហារីណែអាជំងឺមហារីហ្នឹងគឺគេនិយាយទូទៅគេហៅ the hat creps មានន័យថាគាត់កើតជំងឺមហារីពាក្យទី13 the mums ណែ the mums ជាអឯកវចនៈដល់ទៅជាពហុវចនៈ the mums នៅដដែលហ្នឹងគេហៅ ជំងឺក្រឡតែនវាហើមកក្រឡតែននៅខោមកហ្នឹងពាក្យទី14 dipokhe ជាឯកវចនៈដល់ទៅជាពហុវចនៈ dipoken ណាអាហ្នឹងជាជំងឺអត់អត់ស្វាយអីហ្នឹងបិច្្នេះថ្ងៃនេះខ្ញុំមានពាក្យប្រហែល26ហ្នឹងឲ្យនេះជាពាក្យបែបទាំងអស់ហ្នឹងឲ្យបងប្អូនចេះ ឲ្យបានច្រើនពាក្យនឹងសម្រាប់យកប្រើដែរដូច្នេះខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូបង្រៀនភាសាអាល្លឺម៉ង់របស់ខ្ញុំសូមជូនពរដល់បងប្អូនទាំងអស់គ្នាមានសុរ َيْ សុខស្តីក្នុងគ្រួសារនិងសុខភាពល្អពីខ្ញុំខ្មែរអាល្លឺម៉ង់អូ្វីដាសេនប៊ីស Zum nächsten <coughs> Mal ឈូស